បាទសួស្តីបងប្អូនអរគុណបាទរៀនឆែកទូរស័ព្ទ Samsung បាទងាយងាយបាទមុនយើងសម្រាប់ចិត្តទិញបងប្អូនទាំងមកទឹកឬក៏ថ្មីអីយើងចេះឆែកចេះជួយយើងបានមានទំនុកចិត្តដែរបាទគេមានកន្លែងឆែកបងប្អូនគេចុចផ្កាយទ្រូងជ្រូក0ហើយផ្កាយទ្រូងជ្រូកមកវាលោតមកកន្លែងនេះបងប្អូនកន្លែងនេះគឺយើងឆែកមើលអេក្រង់មើលអីមានស្នាមមានស្រាមមានបែកមានអីវាលោតវាតាមពណ៌ហ្នឹងជួយយើងមើលឃើញច្បាស់ហ្នឹងនេះមកមានបែកវាមើលឃើញច្បាស់តែម្ដងបាទវាសាទូសាមនេះល្អអត់បែកអីទេបាទនេះកំឡុងរំញ័ររបស់វាបាទកន្លែងរំញ័រហើយមានពីធ្វើនៅឬល្អអត់ក្រេកក្រោះអីអត់ជួយឆែកបានបាទហើយមានច្រើនទៀតបងប្អូនមានកាមេរ៉ាមុខក្រោយបាទមេកាខេមហ្នឹងបាទ front cam ហ្នឹងសិតឡើងកាមេរ៉ាហើយមានកន្លែង sensor បាទរំញោចទូរស័ព្ទអីហ្នឹងបាទហើយមានកន្លែងមួយនេះ anniversary មកបងបាទឆ្នាំណាមកអីចឹងគេវាលោតមកបាទហើយយើងមើលបានបាទហើយកន្លែងនេះសំខាន់មកបងយើងបណិតមើលវាមានកន្លែង error program អីកន្លែងណាអត់គឺគេមានកន្លែងនេះឲ្យយើងអូសបើកាលណាអូសហើយវាអត់លោតត្រឡប់ទៅចំណុចដើមមុនយើងចូលមកទេអាហ្នឹងគេមានបញ្ហាមួយបាទអញ្ចឹងបើណាយើងអូសត្រូវប្រយ័ត្នឯងជួនកាលយើងអូសអត់អ្នកតាមកន្លងនេះគេឲ្យអូនឹងទៅអូវាចិត្តមកចិត្តចឹងលោតមកវិញផ្លែតបាទលោតមកផ្លែតមកកន្លែងដើមចឹងមិនថាអត់មានបញ្ហាអីទេបាទចឹងយើងអូទៅប្រយ័ត្នដែរកាលណាខ្វះតែមកកន្លងនេះវាអត់លោតមកវិញទេបាទអរគុណបងប្អូនបាទនេះជារបៀបឆែកងាយៗជួយយើងបានខ្លះដែរមុនយើងសម្រាប់ចិត្តទិញណាបាទទូរស័ព្ទទាំងមកទឹកទាំងថ្មីបាទអរគុណច្រើនបងប្អូនហើយបងគិតថាល្អជួយចែករំលែកបន្តផងដែរដើម្បីបងប្អូនយើងផ្សេងទៀតបានរៀនជាមួយគ្នា